បាទសូមគោរពនិងជម្រាបសួរលោកគ្រូអ្នកគ្រូក៏ដូចជាសួស្តីកូនទាំងអស់គ្នាលោកគ្រូឈ្មោះហមសវណ្ណីជាគ្រូបង្រៀនឯកទេសព័ត៌មានវិទ្យាមកពីវិទ្យាល័យព្រះស៊ីសុវត្ថិក្នុងកម្មវិធីសាលារៀនចំនួនថ្មីថ្ងៃនេះកូនទាំងអស់គ្នានឹងត្រូវជួបជាមួយនឹងលោកគ្រូនៅក្នុងជំពូកទី1អក្ខរកម្ម Digital មេរៀនទី1អត្ថប្រយោជន៍អំពីការរៀនកុំព្យូទ័រដូច្នេះចង់ដឹងថាតើអត្ថន័យនិងខ្លឹមសារនៃមេរៀននេះមានសេចក្តីយ៉ាងណានោះសូមកូនទាំងអស់គ្នាចូលរួមសិក្សាជាមួយនឹងលោកគ្រូដូចតទៅនៅក្នុងមេរៀននេះបន្ទាប់ពីកូនបានបញ្ចប់ការសិក្សាគឺកូនអាចឲ្យនិយមន័យអំពីអ្វីទៅដែលហៅថាអក្ខរកម្ម Digital បានត្រឹមត្រូវទី2គឺកូននឹងបានយល់ដឹងអំពីគុណសម្បត្តិនិងគុណវិបត្តិនៃអក្ខរកម្ម Digital អញ្ចឹងនៅក្នុងមេរៀននេះយើងមាននៅពាក្យគន្លឹះសំខាន់ចំនួន2ទី1 Digital ទី2អក្ខរកម្មដូច្នេះកូនទាំងអស់គ្នាត្រូវតាមដានអំពីពាក្យគន្លឹះនៅក្នុងខ្លឹមសារនៃមេរៀនរបស់យើងដើម្បីឲ្យកូនងាយនៅក្នុងការចាប់បានត្រង់ចំណុចសំខាន់នៃខ្លឹមសារមេរៀនជាដំបូងនេះលោកគ្រូមាននៅរូបភាពជូនកូនចំនួន2មានរូបភាពខាងឆ្វេងដៃជារូបទី1ហើយនិងរូបភាពខាងស្ដាំដៃជារូបទី2កូនមើលតើរូបភាពទាំងពីរនេះមានលក្ខណៈខុសគ្នាយ៉ាងណាដែរកូនយើងមើលរូបភាពនៅខាងឆ្វេងដៃមានរូបមនុស្ស2នាក់គាត់អង្គុយនៅខាងមុខកុំព្យូទ័រហើយគាត់ធ្វើការងារជាមួយនឹងកុំព្យូទ័រហើយមាននៅគំនិតឬមួយក៏ idea ផ្សេងដែល post នៅពីខាងលើគាត់មានដូចជាការ research ការស្រាវជ្រាវឬមួយក៏អ្វីផ្សេងជាច្រើនទៀតអញ្ចឹងទៅចំណែកឯរូបខាងស្ដាំដៃជារូបទី2មានរូបសៀវភៅមានរូបខ្មៅដៃមានសម្ភារៈឧបករណ៍ផ្សេងសម្រាប់ការសិក្សាស្រាវជ្រាវជាដើមអញ្ចឹងសំណួរសួរថាតើក្នុងចំណោមរូបទាំងពីរហ្នឹងមួយណាតំណាងឲ្យអក្ខរកម្ម Digital អញ្ចឹងសូមកូនទាំងអស់គ្នាជួយគិតបន្តិចជាមួយនឹងគ្រូមើលថាតើរូបភាពទាំងពីរហ្នឹងមួយណាដែលវាតំណាងឲ្យអក្ខរកម្ម Digital បាទអញ្ចឹងរូបភាពដែលតំណាងឲ្យអក្ខរកម្ម Digital នោះគឺរូបភាពទី1បាទអញ្ចឹងរូបភាពទី1គឺគេសំដៅទៅលើការប្រើប្រាស់នៅកុំព្យូទ័រដោយយកកុំព្យូទ័រនោះទៅប្រើប្រាស់នៅបច្ចេកវិទ្យាផ្សេងនៅក្នុងការ research ជាអត្ថបទជាខ្លឹមសារមេរៀនស្រាវជ្រាវអំពីចំណុចដែលខ្លួនមិនយល់ឬមួយក៏ចង់ចេះចង់ដឹងអីជាដើមយកទៅប្រើប្រាស់នៅក្នុងអត្ថន័យស្រាវជ្រាវអត្ថន័យរៀនសូត្រអីជាដើមអញ្ចឹងអាហ្នឹងគឺតំណាងឲ្យអក្ខរកម្ម Digital ហើយណាបាទអញ្ចឹងជាងចូលមកដល់ខ្លឹមសារនៃពាក្យគន្លឹះរបស់យើងវិញយើងបានដឹងហើយថាជំពូករបស់យើងនិយាយអំពីអក្ខរកម្ម Digital អញ្ចឹងអក្ខរកម្ម Digital មកអំពីពាក្យថាអក្ខរកម្មហើយនឹង Digital អក្ខរកម្មជាអ្វីអក្ខរកម្មសំដៅទៅលើការរៀនឬការដែលមានចំណេះដឹងទៅលើការប្រើប្រាស់អ្វីមួយដោយមានគុណភាពនិងប្រសិទ្ធភាពអញ្ចឹងអ្វីដែលយើងចេះយើងដឹងអាហ្នឹងគឺជាអក្ខរកម្មចុះចំណែកពាក្យ Digital គឺសំដៅទៅលើគ្រប់ទម្រង់នៃការប្រើប្រាស់បច្ចេកវិទ្យាឬការប្រើប្រាស់នៅបច្ចេកវិទ្យាការងារផ្សេងដែលយើងប្រើប្រាស់ដែលតាក់ទងជាមួយនឹងបច្ចេកវិទ្យាហ្នឹងអាហ្នឹងយើងឲ្យឈ្មោះថា Digital ហើយជាការងារលើ Digital ហើយចុះអក្ខរកម្ម Digital វិញតើវាមានន័យថាម៉េចអញ្ចឹងអក្ខរកម្ម Digital គឺសំដៅទៅលើការរៀនឬមួយក៏មានចំណេះដឹងទៅលើការប្រើប្រាស់បច្ចេកវិទ្យាគ្រប់ទម្រង់ផ្សេងប្រកបដោយគុណភាពនិងប្រសិទ្ធភាពអញ្ចឹងគ្រប់កិច្ចការងារដែលកូនទាំងអស់គ្នាបានប្រើប្រាស់
ជាមួយនឹងបច្ចេកវិទ្យាផ្សេងនោះគេឲ្យឈ្មោះថាកូនទាំងអស់គ្នាមាននៅអក្ខរកម្ម digital នៅក្នុងខ្លួនមានន័យថាចេះអំពីការប្រើប្រាស់នៅបច្ចេកវិទ្យាចូលមកដល់ចំណុចបន្ទាប់សំណួរសួរថាតើហេតុអ្វីបានជាយើងត្រូវរៀននៅកុំព្យូទ័រហេតុអីបានជាយើងត្រូវរៀននៅកុំព្យូទ័រការរៀននៅកុំព្យូទ័រគឺជាការផ្ដល់ឱកាសឲ្យយើងដើម្បីទទួលបាននូវជំនាញថ្មីនិងរួមចំណែកក្នុងការលើកស្ទួយអភិវឌ្ឍសង្គមនិងប្រទេសជាតិផងដែរដែលយើងបានដឹងហើយថាកាលពីមុនមកមិនទាន់មានបច្ចេកវិទ្យាចូលមិនទាន់មានបច្ចេកវិទ្យាប្រើប្រាស់គឺយើងប្រើប្រាស់ឬមួយក៏ធ្វើនៅកិច្ចការងារតាមលក្ខណៈប្រពៃណីដែលការងារទាំងអស់នោះវាអាចដំណើរការទៅបានរលូនក៏ប៉ុន្តែទន្ទឹមគ្នានឹងការដំណើរការដោយរលូននោះការធ្វើការតាមបែបលក្ខណៈជាប្រពៃណីក៏វាមានជួបប្រទះនៅបញ្ហាមួយចំនួនផងដែរឧទាហរណ៍ថាយើងត្រូវការចំណាយពេលវេលាយើងត្រូវការចំណាយនៅកម្លាំងធនធានមនុស្សច្រើនគ្រូលើកឧទាហរណ៍មួយថានៅពេលដែលយើងរៀបចំនៅឯកសារមួយឧទាហរណ៍ថាយើងរៀបចំនៅឯកសារមួយជាបញ្ជីឈ្មោះសិស្សទៅចោះពេលដែលយើងសរសេរនៅក្នុងក្រដាស A4 របស់យើងគូសវាសជាតារាងសរសេរឈ្មោះសិស្សរួចរាល់ហើយបន្ទាប់មកយើងបញ្ចូលនៅទិន្នន័យផ្សេងឧទាហរណ៍ថាបន្ទុកគណិតវិទ្យារូបវិទ្យាគីមីវិទ្យាជីវវិទ្យាអីចឹងទៅនៅក្នុងតារាងហ្នឹងក៏ប៉ុន្តែស្រាប់តែបន្ទុកនៅពេលដែលយើងបញ្ចូលហើយវាខុសអញ្ចឹងនៅពេលដែលខុសយើងត្រូវធ្វើម៉េចកូនត្រូវប្រើប្រាស់នៅទឹកលុបដើម្បីលុបហើយកាលណាដែលការងាររបស់យើងនៅលើក្រដាសនោះយើងប្រើប្រាស់នៅទឹកលុបយកមកលុបគឺវាបណ្ដាលឲ្យបាត់បង់នៅសោភ័ណភាពក៏ប៉ុន្តែបើយើងប្រើប្រាស់នៅកុំព្យូទ័រវិញអត់ទេប្រសិនបើខុសកន្លែងណាមួយយើងលុបកន្លែងនោះហើយយើងកែដាក់ថ្មីអញ្ចឹងអាហ្នឹងក៏ឈ្មោះថាជាការប្រើប្រាស់នៅជំនាញនៃបច្ចេកវិទ្យាដែលជាអត្ថប្រយោជន៍នៃការរៀននៅកុំព្យូទ័រមួយដែរហេតុផលខាងក្រោមនេះគឺជាកត្តាមួយដែលជំរុញឲ្យយើងទាំងអស់គ្នាគួរពិចារណាទៅលើការសិក្សាសម្រាប់ប្រើប្រាស់នៅកុំព្យូទ័រទី1កុំព្យូទ័រវាជួយសម្រួលទៅដល់យើងទាំងអស់គ្នាដែលជាអ្នកសិក្សាសិស្សអាចប្រើប្រាស់នៅកុំព្យូទ័រនៅបច្ចេកវិទ្យាជាមួយនឹងកុំព្យូទ័រផ្សេងសម្រាប់ធ្វើការស្រាវជ្រាវនៅមេរៀននៅខ្លឹមសារឬមួយក៏ទៅស្វែងរកចំណេះដឹងដែលថ្មីតាក់ទងជាមួយនឹងប្រធានបទឬមួយក៏ខ្លឹមសារមេរៀនដែលខ្លួននឹងត្រូវរៀនចំណុចមួយទៀតសម្រាប់ការងារផ្សេងកុំព្យូទ័រក៏ជួយសម្រួលនៅជីវភាពរស់នៅប្រចាំថ្ងៃតាក់ទងជាមួយនឹងការងារដែលជួយសម្រួលការងារទាំងអស់ដែលយើងប្រើប្រាស់ជាប្រចាំថ្ងៃពីការធ្វើតាមបែបប្រពៃណីមកជាការប្រើប្រាស់ការងារតាមបែប digital ដែលវាអនុញ្ញាតឲ្យការងាររបស់យើងល្អប្រសើរជាងមុនទទួលបាននៅលទ្ធផលល្អជាងមុនផងដែរទី2ការប្រើប្រាស់នៅបច្ចេកវិទ្យាឬមួយក៏ការរៀននៅកុំព្យូទ័រនេះវាជួយឲ្យយើងបង្កើននៅទំនាក់ទំនងល្អជាមួយនឹងអ្នកដទៃយើងបង្កើតនៅទំនាក់ទំនងកាន់តែទូលំទូលាយឬមួយក៏យើងអាចធ្វើការផ្សព្វផ្សាយនៅព័ត៌មាននៅផលិតផលឬមួយក៏នៅការងាររបស់យើងនៅស្ថាប័នរបស់យើងឲ្យកាន់តែទូលំទូលាយទៅដល់អ្នកដទៃដើម្បីឲ្យគេបានជ្រួតជ្រាបបានដឹងអំពីខ្លួនយើងផងដែរឧទាហរណ៍ថាកាលពីជំនាន់មុននៅពេលដែលមិនទាន់មានបច្ចេកវិទ្យាជឿនលឿនព័ត៌មានផ្សេងត្រូវបានបោះពុម្ពឬមួយក៏ផ្សព្វផ្សាយតាមរយៈក្រដាសកាសែតផ្សព្វផ្សាយតាមរយៈអង្តែនទូរទស្សន៍សខ្មៅផ្សព្វផ្សាយតាមរយៈទស្សនាវដ្តី
ដែលគេរៀបរៀងជាសៀវភៅមួយក្បាលអញ្ចឹងទៅឬមួយក៏ផ្សព្វផ្សាយតាមរយៈវិទ្យុបាទអញ្ចឹងទាំងអស់នោះគឺជាការផ្សព្វផ្សាយនៅព័ត៌មាននៅដំណឹងផ្សេងកាលពីសម័យមុនយើងអាចនិយាយថាសម័យបុរាណទៅចោះព្រោះថាវាជាបច្ចេកវិទ្យាជំនាន់មុនណាបច្ចេកវិទ្យាជំនាន់មុនក៏ប៉ុន្តែទន្ទឹមគ្នានឹងការផ្សព្វផ្សាយដដែលក្នុងគោលបំណងនៃការផ្សព្វផ្សាយឬជូនដំណឹងដដែលនេះយើងអាចប្រើប្រាស់នៅបច្ចេកវិទ្យាសម័យថ្មីមកជំនួសឲ្យការងារទាំងអស់នោះមកជំនួសតាមរយៈណាមកជំនួសតាមរយៈផ្លាស់ប្ដូរពីការបោះពុម្ពនៅអត្ថបទកាសែតឬមួយក៏ទស្សនាវដ្តីផ្សេងមកជាការធ្វើតាមបែបអេឡិចត្រូនិកគឺផ្សព្វផ្សាយតាមរយៈ website ឬមួយក៏បង្កើតទៅជា e-library ឬមួយក៏បង្កើតទៅជា e-book ដើម្បីឲ្យអតិថិជនឬមួយក៏ដើម្បីឲ្យអ្នកដទៃគេអាចប្រើប្រាស់នៅឧបករណ៍អេឡិចត្រូនិកផ្សេងអាចចូលទៅមើលអាចចូលទៅអានដែលការធ្វើដូច្នោះវាក៏ជួយរួមចំណែកនៅក្នុងការកាត់បន្ថយនៅផលប៉ះពាល់ដែលជាការកើនឡើងនៃសម្រាមចំពោះភពផែនដីយើងដែរព្រោះជាធម្មតាកាលណាយើងបោះពុម្ពនៅកាសែតចេញហើយបន្ទាប់ពីគេអានចប់លែងប្រើប្រាស់វារបស់ទាំងនោះវានឹងคล้ายទៅជាសម្រាមមួយថ្ងៃរាប់រយរាប់ពាន់តោនប៉ុន្តែនៅពេលដែលយើងបញ្ចូលនៅព័ត៌មានផ្សេងទាំងអស់មកជា e-book មកក្នុង website អញ្ចឹងឈ្មោះថាអាចកាត់បន្ថយនៅសម្រាមចំពោះភពផែនដីយើងដែរនេះគឺជាអត្ថប្រយោជន៍មួយដែរនៃ digital មួយទៀតផ្លាស់ប្ដូរពីការផ្សព្វផ្សាយតាមរយៈទូរទស្សន៍សខ្មៅឬមួយក៏ប្ដូរពីការផ្សព្វផ្សាយតាមវិទ្យុមកជាការផ្សព្វផ្សាយតាមរយៈ social media មានប្រព័ន្ធបណ្ដាញសង្គមផ្សេងជាដើមទៅតាមតំបន់ឬមួយក៏ទៅតាមប្រទេសដែលគេនិយមប្រើប្រាស់ដូចនៅក្នុងប្រទេសខ្មែរយើងអញ្ចឹងមានការនិយមប្រើប្រាស់នៅ TikTok Facebook Instagram LinkedIn Call App ឬមួយក៏ social media ផ្សេងទៀតដែលគេអាចប្រើប្រាស់បានមានដូចជា YouTube ឬមួយក៏ website ផ្សេងជាដើមអញ្ចឹងទៅអញ្ចឹងអាទាំងអស់ហ្នឹងសុទ្ធតែជាការអភិវឌ្ឍផ្នែកប្រព័ន្ធផ្សព្វផ្សាយចំពោះបច្ចេកវិទ្យាហើយណាបាទអាហ្នឹងគឺជាសុទ្ធតែជាអត្ថប្រយោជន៍នៃការប្រើប្រាស់នៅបច្ចេកវិទ្យាដែលអាចផ្សព្វផ្សាយឲ្យកាន់តែទូលំទូលាយជាងមុនឲ្យទៅដល់គោលដៅនៃអតិថិជនឬមួយក៏ទស្សនិកជនរបស់គេឲ្យបានកាន់តែច្រើនធ្វើឲ្យព័ត៌មាននោះជ្រួតជ្រាបកាន់តែច្រើនជាងមុនដំណឹងរបស់គេល្បីសុសសាយជាងមុនអញ្ចឹងទៅចំណុចទី3គឺតាក់ទងជាមួយនឹងការរីកចម្រើននៅបច្ចេកវិទ្យាសម័យបច្ចុប្បន្ននេះខុសពីសម័យបុរាណកាលពីមុនពេលដែលយើងឃ្លានយើងហេវគុណទៅធ្វើម៉េចគឺយើងត្រូវទៅកន្លែងលក់ទំនិញឬមួយក៏ម្ហូបអាហារផ្សេងដើម្បីទិញក៏ប៉ុន្តែសម័យរីកចម្រើននៃបច្ចេកវិទ្យាមិនចាំបាច់ដូច្នោះទៀតឡើយប្រសិនបើយើងរវល់ជាមួយនឹងការងារយើងមិនអាចដកឃ្លាដើម្បីទៅទិញដោយផ្ទាល់បានទេយើងអាចប្រើប្រាស់នៅបច្ចេកវិទ្យាមកជំនួសឧទាហរណ៍ដូចជាគេមាន app លក់ទំនិញលក់អីវ៉ាន់លក់ម្ហូបអីផ្សេងអញ្ចឹងយើងត្រូវរៀននៅបច្ចេកវិទ្យារៀននៅកុំព្យូទ័រទាំងអស់ហ្នឹងដើម្បីអីយកទៅប្រើប្រាស់អាមុខងារផ្សេងនៃបច្ចេកវិទ្យាហ្នឹងយើងឃ្លានយើងហេវស្របពេលដែលយើងរវល់យើងគ្រាន់តែទាញទូរស័ព្ទរបស់យើងមកហើយយើងធ្វើការកម្មង់នៅម្ហូបនៅទំនិញអីផ្សេងអញ្ចឹងអ្នកដឹកគេនឹងដឹកជញ្ជូនមកដល់អញ្ចឹងវាចំណេញពេលវេលាយើងសម្រាប់យើងធ្វើការផ្សេងទៀតដែរមិនចាំបាច់ទៅដោយផ្ទាល់អាហ្នឹងគឺការរីកចម្រើននៅបច្ចេកវិទ្យាយើងរស់នៅក្នុងសតវត្សទី21ក៏ត្រូវតែរៀនអំពីបច្ចេកវិទ្យាទាំងអស់នោះដើម្បីសម្រួលខ្លួនទាញយកនូវផលចំណេញអំពីបច្ចេកវិទ្យាមកប្រើប្រាស់ផងដែរ
ហើយនឹងចំណុចមួយទៀតគឺការបង្កើតនៅជំនាញថ្មីជាធម្មតានៅក្នុងបច្ចេកវិទ្យាឬមួយក៏បណ្ដាញផ្សព្វផ្សាយផ្សេងគេមានបង្កើតជា group គេមានបង្កើតជាមាតិកាផ្សេងសម្រាប់ការបង្រៀនដោយឥតគិតថ្លៃឧទាហរណ៍ថាបង្រៀនធ្វើនំបង្រៀនជួសជុលនេះបង្រៀនជួសជុលនោះអញ្ចឹងយើងក៏អាចឆ្លៀតយកនៅបច្ចេកវិទ្យាប្រើប្រាស់នៅបច្ចេកវិទ្យាទាំងអស់ហ្នឹងយកមកធ្វើការសិក្សារៀនសូត្រឬអភិវឌ្ឍនៅជំនាញរបស់ខ្លួនបន្ថែមឲ្យទទួលបាននៅចំណេះដឹងថ្មីបន្ថែមទៀតតាមរយៈការប្រើប្រាស់នៅបច្ចេកវិទ្យាតែហេតុផលទាំងអស់ហ្នឹងហើយគឺជាហេតុផលដែលជំរុញឲ្យយើងគួរតែធ្វើការសិក្សារៀនសូត្រអំពី computer ឬមួយក៏បច្ចេកវិទ្យាណាជាមកដល់ចំណុចបន្ទាប់យើងនិយាយអំពីអត្ថប្រយោជន៍នៃការរៀននៅ computer កូនមើលរូបភាពមួយនេះហើយសាកស្រមៃមើលថាតើគេមានន័យឬមួយក៏គេចង់និយាយអំពីអ្វីដែរកូនមានបរិសម្នាក់មានដៃរហូតដល់ទៅ6កូនមើលមាន computer ផងមានកាន់នៅឯកសារក្នុងដៃផងមានកាន់ទូរស័ព្ទផងមានកាន់ឧបករណ៍បំពងសំឡេងផងហើយមានការវិភាគទិន្នន័យមានដំណោះស្រាយមាន research មាន media មានទិន្នន័យឬមួយក៏មានសារហើយនឹងមានឧបករណ៍អេឡិចត្រូនិកមួយចំនួនទៀតដែលរូបភាពទាំងអស់ហ្នឹងគេចង់និយាយអំពីអីដែរកូនគឺគេចង់និយាយថាបុរសម្នាក់ហ្នឹងគឺគាត់ចេះប្រើប្រាស់នៅ computer អញ្ចឹងគាត់អាចធ្វើការងារបានជាច្រើនជាមួយនឹង computer ដែលគាត់អាចទាញយកអត្ថប្រយោជន៍អំពីការប្រើប្រាស់បច្ចេកវិទ្យាជាមួយនឹង computer ហ្នឹងមកអនុវត្តក្នុងជីវភាពរស់នៅប្រចាំថ្ងៃរបស់គាត់តែគាត់អាចធ្វើការទំនាក់ទំនងគាត់អាចធ្វើការស្រាវជ្រាវគាត់អាចកំសាន្តគាត់អាចស្វែងរកដំណោះស្រាយគាត់អាចផ្សព្វផ្សាយនៅមាតិកាផ្សេងអញ្ចឹងទៅណាបាទអញ្ចឹងអត្ថប្រយោជន៍នៃការរៀននៅ computer ឬមួយក៏បច្ចេកវិទ្យាហ្នឹងគឺជាការពង្រឹងនៅជំនាញបច្ចេកវិទ្យាដើម្បីសម្របខ្លួននិងដើរឲ្យទាន់សម័យកាលព្រោះថាយើងជាយុវជនដែលកំពុងតែរស់នៅក្នុងបដិវត្តន៍ឧស្សាហកម្ម 4.0 គឺយើងចាំបាច់ត្រូវតែមាននៅចំណេះដឹងបច្ចេកវិទ្យាជាមូលដ្ឋានព្រោះវាជាតម្រូវការចាំបាច់នៃការងារបច្ចុប្បន្នរបស់យើងផងដែរទី2កាលណាយើងចេះនៅបច្ចេកវិទ្យាយើងចេះនៅ computer វាឈ្មោះថាជាការផ្ដល់នៅឱកាសដល់ខ្លួនឯងនៅក្នុងការធ្វើការប្រកបដោយប្រសិទ្ធភាពខ្ពស់ផងដែរកាលណាយើងចេះបច្ចេកវិទ្យាកាន់តែច្រើនការងាររបស់យើងក៏រលូនល្អប្រសើរផងដែរបន្ទាប់មកកាលណាយើងចេះនៅបច្ចេកវិទ្យាយើងអាចធ្វើការ research យើងអាចបង្កើតឬមួយក៏ច្នៃប្រឌិតនៅអ្វីដែលថ្មីឡើងមកតាមរយៈការ research របស់យើងដោយប្រើប្រាស់នៅបច្ចេកវិទ្យាហ្នឹងអញ្ចឹងឈ្មោះថាយើងคล้ายទៅជាអ្នកច្នៃប្រឌិតថ្មីមួយឬមួយក៏បង្កើតនៅរបស់ច្នៃប្រឌិតថ្មីណាមួយដើម្បីជាសក្ខីភាពឬមួយក៏ដើម្បីជាផុសតាងថាទាំងអស់ហ្នឹងគឺបានមកអំពីការប្រើប្រាស់នៅបច្ចេកវិទ្យាមួយទៀតកាលណាយើងប្រើប្រាស់នៅ computer ឬមួយក៏បច្ចេកវិទ្យាកាន់តែច្រើនវាជួយឲ្យយើងងាយស្រួលនៅក្នុងការស្វែងរកនៅព័ត៌មានផ្សេងដែលជាព័ត៌មានត្រឹមត្រូវដែលជាព័ត៌មានច្បាស់ការឬមួយក៏យើងអាចស្វែងរកនៅព័ត៌មានអប់រំនៅក្នុងអត្ថន័យនៅក្នុងខ្លឹមសារបម្រើឲ្យការអប់រំឬមួយក៏ការងារផ្សេងជាដើមចំណុចបន្ទាប់កាលណាយើងរៀននៅបច្ចេកវិទ្យានិង computer ឈ្មោះថាជាការបង្កើតឱកាសថ្មីសម្រាប់ខ្លួនឯងនៅក្នុងការអភិវឌ្ឍសមត្ថភាពរបស់យើងកាលណាយើងបានអភិវឌ្ឍសមត្ថភាពរបស់យើងឲ្យកាន់តែល្អប្រសើរនោះឈ្មោះថាយើងជួយអភិវឌ្ឍនៅធនធានមនុស្សក្នុងសង្គមរបស់យើងដែរកាលណាសង្គមរបស់យើងមាននៅធនធានមនុស្សដែលមាននៅចំណេះដឹងបច្ចេកវិទ្យាកាន់តែច្រើននោះធ
ធនធានរបស់ប្រទេសយើងកាន់តែសម្បូរអញ្ចឹងប្រទេសជាតិរបស់យើងក៏រីកចម្រើនទៅតាមនឹងដែរអញ្ចឹងការបកស្រាយរបស់លោកគ្រូអំពីអត្ថប្រយោជន៍នៃការរៀននៅ computer អំពីបច្ចេកវិទ្យាមកប្រមាណប៉ុណ្ណេះកូនមាននៅចម្ងល់ត្រង់ចំណុចណាដែរទេប្រសិនបើកូនមាននៅចម្ងល់ផ្សេងត្រង់ចំណុចណាមួយកូនអាចធ្វើការសាកសួរព័ត៌មានមកកាន់លោកគ្រូបានតាមរយៈ contact របស់លោកគ្រូនឹងព្យាយាមឆ្លើយតបទៅកាន់កូនទាំងអស់គ្នាឲ្យអស់ពីលទ្ធភាពអញ្ចឹងមុននឹងបញ្ចប់នៅមេរៀនរបស់យើងក្នុងថ្ងៃនេះលោកគ្រូមានកិច្ចការផ្ទះមួយជូនកូនទាំងអស់គ្នាអញ្ចឹងកូនទាំងអស់គ្នាគឺត្រូវធ្វើការងារមួយឲ្យគ្រូការងារនោះគឺតើសមាសធាតុផ្សំរបស់ computer មានអ្វីខ្លះសមាសធាតុផ្សំរបស់ computer មានអ្វីខ្លះកូនត្រូវទៅ research ដោយប្រើប្រាស់នៅបច្ចេកវិទ្យាក្តីឬមួយក៏កូនអាននៅសៀវភៅក្តីធ្វើនៅវិធីសាស្ត្រណាក៏ដោយដើម្បីបាននៅចម្លើយមកជូនគ្រូបន្ទាប់មកកូនត្រូវ submit មកលោកគ្រូតាមរយៈ group Telegram របស់យើងណាបាទអញ្ចឹងសូមអរគុណកូនទាំងអស់គ្នាដែលបានតាមដានទស្សនានៅវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជូនពរកូនទាំងអស់គ្នាសុខភាពល្អនិងជោគជ័យក្នុងការរៀនសូត្រជាចុងក្រោយលោកគ្រូសូមអរគុណនិងសូមជម្រាបលា